ពេលនេះម៉ោងនេះគឺជាទិដ្ឋភាពទាំងស្រុងនៅគួរស្ពាននាក់លឿងទោះបីជាប៉ូលីសខំប្រឹងហាមឃាត់យ៉ាងណាក៏ដោយប្រភពពីខេត្តកណ្ដាលវេលាម៉ោង 8:30 ដល់ខែមេសាឆ្នាំ 2020នេះមានពលរដ្ឋជាច្រើនកកកសម្រុកចេញពីទីក្រុងភ្នំពេញសម្ដៅទៅខេត្តស្វាយរៀងនិងខេត្តព្រៃវែង ដែលបានធ្វើឲ្យមានការកកស្ទះនៅគួរស្ពាននៅលើត្រើយខាងលិចទោះបីជារដ្ឋាភិបាលបានចេញបទបញ្ជាឲ្យអាជ្ញាធរនិងសមាជិកគ្រប់ជាន់ថ្នាក់បិទការធ្វើដំណើរក្នុងប្រទេសពីរាជធានីភ្នំពេញទៅបណ្ដាខេត្តនិងការធ្វើដំណើរពីបណ្ដាខេត្តមួយទៅបណ្ដាខេត្តមួយទៀតរហូតដល់ពីស្រុកមួយទៅស្រុកមួយក៏ប៉ុន្តែ ពួកគេនៅតែមានអ្នកចង់ធ្វើដំណើរទៅស្រុកកំណើតដដែលប្រការនេះធ្វើឲ្យរដ្ឋាភិបាលមានក្តីកង្វល់យ៉ាងខ្លាំងដែលទាំងធ្វើរបស់ពលរដ្ឋមួយចំនួនអាចបង្កឲ្យមានការរីករាលដាលនៃកូវីដ-19ជាលក្ខណៈសហគមន៍ដោយយថាហេតុបាទរាជពូអត្តបទព័ត៌មានខ្លីនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា